ตอบตามฮัลโหลวิฮัลโหลบานเจ้ยเจ้ยลูกปู่บานให้ตัวตัวบานให้บานว่าว่าไอ้สดับบานตะมองจ้าสดับบานตะมองเออบ่สดับอีเนาะจ้าว่าจะไล่จะไล่จะไล่ลูกบ้านมณีเป้ว่าโอ้อกุนแต่กําเอาโจ๊ะใส่ตะดังใส่กําเอาขโมยอายุเว้ยนะว่าสาบานห้ามตะดังอกุนลูกปู่ไอ้ขโมยขโมยนะเรียนทางไอ้ว่าขโมยเจ๊แม่ผู้โอ้เรียนทางไอ้ก็เรียนก็เรียนทางไอ้ทางทางทางขมายก็ทางไหมเรียนเพชรันเรียนเรียนประไตรบิดาเรียนอภิธรรมบ่าบ่าบ่าพูดเจ๊มันก็ต้องมันไม่บันยัยสะอาดหมองเข้มสะอาดตลอดยุคยัยสะอาดหมองบ่าขอบคุณจ้าในบ้านทุสาบ้านเจ๊ไอ้เนี่ยอันนั้นกำหนดนาทีได้เด้อลูกอ๋อเด้อลูกปู่อดไอ้เด้อบ่าปันแต่สังเขปบ่าดำใบบ้องๆบ่าวให้บ้องๆจริงครับบ่าบ่าบ่าจังสอนตมโตไปยังไงอะเด้อខ្ញុំมันนั้นได้สวยชีวิตរបស់ខ្ញុំសូមលោកគ្រូជួយដោះស្រាយមកអានេះតាំងពីដើមមកការហើយមកយើងខំប្រឹងខ្លាចត្របាទហើយខំប្រឹងឲ្យកូនរៀនហ្នឹងក៏បានច្រើនដែរប៉ុន្តែហ្នឹងមិនតម្លាក់ឲ្យកូនទេវិញទីលឺរៀនថាពីយើងនេះបកស្រាយរឿងកូនណាចាបាទហើយណាតោះទេកូនចប់ច្រើនមែនទេយើងចូលរើរស់ស៊ីធ្វើតិហ៊ានផងធ្វើអីផងគ្រប់បែបយ៉ាងធ្វើមកឲ្យបានកូនចប់ចារៀនចប់ហ្នឹងបានបរិញ្ញា3ញ៉ាក់ណាចាបាទអូបានច្រើនណាហើយមកកូនរៀនច្រើនហ្នឹងវាយើងត្រីក្របបាទអាណែដល់ពេលអញ្ចឹងទៅបានកាងារតិចជួយអីចឹងទៅទីចុងចប់ហ្នឹងគេថាយើងយើងធ្លាក់ខ្លួនបន្តិចមកគេថាយើងមិនដែលហូរជាមួយគេដើរតែរស់តែធ្វើរៀនដើរតែទីទីកណាចឹងណាអូចាតែមកលើកូនអីទៅមកឪពុកលោកបានចាបាទចាំខ្ញុំឆ្លើយតាមក្រោយលោកពូឥឡូវនៅតែជាទាហានដដែលលោកពូអត់តន់ចូលនិវត្តន៍ទេនៅតែជាទាហានចូលនៅមិនតោះណាចូលទេអូចាប៉ុន្តែយើងធ្វើការផងយើងរកហត្ថការដើម្បីចាផ្គត់ផ្គង់កូនរៀនផង4នាក់នោះចាចាបានដល់ពេលយើងធ្លាក់ខ្លួនបន្តិចទៅកូនយ៉ាងស្រែកថាយើងកូនតាំងឲ្យមិនបាននៅជាប់ជាមួយកូនអញ្ចឹងទៅមិនបានបីបាច់ថែរសាគេអញ្ចឹងប៉ុន្តែអាលុយដែលយើងទៅស្វែងរកហ្នឹងគេថាយើងនេះมันบ้านเราจอดหลอบอยู่มวยเก๋ๆดูมันเต้าดังได้บ่าจ้าให้จังมานะกําหอกเลือแน่นาวิ่งอ่ะปีนั้นจับตั้งมีโกนเกิดมาខ្ញុំนําดงบ้าน70ดำโอ้บ้านรวบตกติดนะลูกปูนะบ้าตก70ดำตกทั้งบ่โกนอั๋นบ้านล้างเบ๊ะรุ๊ดคือบ้านฝ่ายปีจ้าคือโดนฝ่ายอ่ะโกนเกิดอ่ะโกนบองอ๋อจ้าบ่าបានដងដាំបាន70ដើមណែដល់ពេលហ្នឹងកូននឹងបានទទួលផលល្អទៅមកសប្តាហ៍ហ្នឹងហើយដល់ពេលក្រោយមកយើងក៏វាចាក់ខ្លួនទៅទេតកិច្ចវាញ៉ាំហើយដល់អញ្ចឹងទៅយើងជាវមានក៏ពីថាយើងនឹងបានជាប់ងប់ហ្នឹងណាគ្រូចា៎ចា៎បានបានបីបាច់ហើយថាគេប៉ុន្តែយើងមិនអន់ចិត្តទេតាមសាសនារបស់ប៉ុនយើងប៉ុន្តែខ្លាចតែលើយើងកម្មផលយ៉ាងម៉េចមិននឹងឃើញឲ្យលោកគ្រូជួយដោះស្រាយមើលយ៉ាងណាចា៎កំផុសណាវិញចាញ់កណាអឺអធិស្ឋានដែរលោកពូកន្លងមកអ្នកណាដែលជាអ្នកនៅបីបាច់ថែរក្សាកូនចៅលោកពូបាទកន្លងមកអ្នកណាជាអ្នកបីបាច់ថែរក្សាកូនចៅដោយតែកូននេះអញ្ចឹងណាថាមិនបានបីបាច់ថែរក្សាគេច្រើននេះអញ្ចឹងណាអូអញ្ចឹងលោកពូចាគេធ្វើអីប៉ុន្តែប្រាក់ខែវាឲ្យរហូតយើងឲ្យចប់ការបញ្ញាមួយចាលោកពូចាចាប៉ុន្តែកន្លងមកលោកពូយកកូនទៅនៅជាមួយនឹងបងប្អូនឬក៏មិននៅស្រុកលោកពូទុកនៅឲ្យបងប្អូនជាអ្នកថែរក្សាឬក៏លោកពូមានភរិយាជាអ្នកមើលថែទាំពួកគាត់ហេឡូចាលោកពូទទួលបានទេលោកពូបានចាខ្លះហាខ្លះហាអូបាទបាទបាទចាអ្វីនឹងខ្ញុំចង់សាកសួរហ្នឹងថាជាធម្មតាទាហានគឺបែបហ្នឹងហើយអត់មានបតីណាឈោជើង10ឆ្នាំ20ឆ្នាំនឹងបតីមួយទេគឺចល័តរហូតចាអញ្ចឹងកាលណាចល័តភាកច្រើនកូនចៅដែលនៅតាមហ្នឹង
មានតែបញ្ហាមួយគឺអត់បានរៀនសូត្រតែបើសិនជាចង់ឲ្យកូនចៅរៀនសូត្រលុះត្រាតែយកកូនចៅទៅនៅទុកនៅផ្ទះបងប្អូនឬក៏ជួនកាលឲ្យភរិយាចានៅមើលថែទាំអ្វីដែលខ្ញុំចង់ដឹងនេះចង់ដឹងថាតើកន្លងមកអ្នកណាជាអ្នកបីបាច់ថែរក្សាពួកគាត់អញ្ចឹងណាឬក៏យើងយកគាត់ទៅផ្ញើនៅក្នុងវត្តឬក៏យកទៅផ្ញើតាមបងតាមប្អូនឲ្យរៀនឲ្យសូត្រឲ្យស្នាក់នៅអាស្រ័យឬបែបណាមួយចាចឹងសំណួរលពូសួរថាអ្នកណាខុសអ្នកណាត្រូវឥឡូវមុនដល់សំណួរលពូអ្នកណាខុសអ្នកណាត្រូវយើង1 2 3 4ហៅហៅតាមលេខរៀងមកបាទសំណួរមានច្រើនចាពេលវេលាយើងខ្លីពេលវេលាខ្លីចឹងមានកាត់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 ចាឥឡូវចំពោះសំណួរថាពេលបាយសុកនិងបាយទុកមួយណាចាតាមមួយណាល្អជាងយើងខ្ញុំគ្រាន់តែសង្ខេបជូនថាបាយសុកបាយទុកមួយណាក៏មិនល្អដែរអាស្រ័យទៅលើអ្នកដែលបានអប់រំចិត្តអ្នកដែលបានអប់រំចិត្តទទួលស្គាល់ការពិតនៃធម្មជាតិមិនថាបាយសុកឬក៏បាយទុកទេយើងនៅតែអាចរក្សាភាពស្ងប់និងផ្សាយនៅសេចក្តីមេត្តាក្នុងចិត្តក្នុងសន្តានរបស់យើងទៅកាន់មនុស្សជុំវិញខ្លួនតែប្រសិនបើយើងមិនបានទទួលយកការអប់រំចិត្តទេទោះបាយសុកឬក៏បាយទុកតែវានៅតែផ្ដល់ទំហំនៃការឈឺចាប់មកដល់យើងដូចគ្នាអញ្ចឹងយើងនឹកឃើញដល់ពាក្យអប់រំរបស់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងដែលទ្រង់បានលើកឡើងថាសូមរក្សាខ្លួនឲ្យនៅក្នុងស្ថានភាពវិជ្ជមានទោះបីជាស្ថានភាពខាងក្រៅអវិជ្ជមានឬវិជ្ជមានក៏ដោយការរក្សាសេចក្តីស្ងប់របស់ខ្លួននេះហើយគឺជាសេចក្តីសុខអញ្ចឹងមានន័យថាទោះបីជាបែកនឹងក្នុងពេលទុកឬក៏ក្នុងពេលសុខក៏អ្នកដែលមានការអប់រំចិត្តនិងមានសេចក្តីស្ងប់ច្រើននៅតែទទួលយកការពិតបានតែបើសិនជាអ្នកដែលអត់មានការអប់រំចិត្តទេទោះបែកសុខក៏ដោយបែកទុកក៏ដោយក៏គាត់នៅតែងាកងាកចង់សម្លាប់ខ្លួនងាកងាកចង់សម្លាប់ខ្លួនឬទទួលស្គាល់ការពិតទាំងអស់នោះមិនបានអញ្ចឹងវាអត់អាស្រ័យលើរឿងខាងក្រៅទេតែវាអាស្រ័យលើយើងចាយើងដែលជាអ្នកគ្រប់គ្រងចិត្តអ្នកគ្រប់គ្រងខ្លួនឯងនិយាយងាយស្រួលតែដល់ពេលការអនុវត្តមែនទែនវាលំបាកហេតុនេះហើយទើបទាមទារឲ្យយើងព្យាយាមហាត់ពត់លុបដំការគិតនិងព្យាយាមអភិវឌ្ឍខ្លួនតាមរយៈការទទួលយកចំណេះដឹងផ្សេងផ្សេងទាំងផ្លូវលោកផ្លូវធម៌ហូហែបូកផ្សំជាមួយគ្នាហើយហាត់ពត់លុបដំចិត្តជាបណ្ដាបណ្ដាតទៅពីព្រោះយើងមិនដឹងថាថ្ងៃណាបាយទេពីព្រោះយើងកើតមកគឺសុទ្ធតែមិនទៀងដូចគ្នាចាយើងក៏ថាយើងមិនផឹកស្រាទេប៉ុន្តែចៃដន្យអ្នកផឹកណានោះគេវេចកូតមកត្រូវយើងនឹងក៏ជារឿងមួយដែលយើងស្មានមិនដល់ហេតុនេះហើយមានតែសន្សំសេចក្តីល្អជាប់ជាប្រចាំហាត់ពត់លុបដំខ្លួនឯងឲ្យឋិតនៅក្នុងសេចក្តីស្ងប់ទទួលយកវត្តដំណើរនៃធម្មជាតិចាចំពោះសំណួររបស់ប្រិយមិត្តយើងនៅសួរថាតើមានកម្លាំងអីពិសេសអីមិនហ្នឹងលោកមនីបានធ្វើឲ្យតកតងនឹងព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងព្រះសិទ្ធត្ថបានត្រាស់ដឹងហ្នឹងចាជាយោបល់នាងខ្ញុំនាងខ្ញុំសូមជម្រាបជូនថាសំណួរនៅលើលោកនេះមានច្រើនណាស់ចាដូចជាសំណួរត្រង់ថាតើព្រះអាទិត្យផែនដីព្រះច័ន្ទនៅក្នុងដំណើរអ្វីអ្វីទៅជាចក្រវាលចាអ្វីទៅគឺជាធម្មពលរបស់ចក្រវាលសំណួរទាំងអស់នេះយើងសួរទៅវាហាក់ដូចជាសំណួរមេមន់និងកូនមន់មួយណាកើតមុនឬក៏ពេលខ្លះសំណួរមួយចំនួនពាក់ព័ន្ធទៅនឹងឋានសួគ៌ឋាននរកតើឋានសួគ៌ជាន់ទី7ឈ្មោះអីឋានសួគ៌ជាន់ទី15ឈ្មោះអីឬក៏ថាឋាននរកដែលជ្រៅជាងគេឈ្មោះថាអីសំណួរមួយចំនួនវាផ្ដល់ប្រយោជន៍ប៉ុន្តែផ្ដល់ប្រយោជន៍តិចដូចជាក្នុងករណីដែលសំណួរសួរមកកាន់នីតិយើងខ្ញុំថាតើមានធម៌ពលអកំបាំងឬក៏ពិសេសអីដែលធ្វើឲ្យថាសនឹងដែតបច្ច្រះទឹកយើងខ្ញុំសូមអធិស្ឋានត្រង់ថាទី1ពុទ្ធប្រវត្តិមានឃ្លងឃ្លាមួយចំនួនដើម្បីយើងលើកពីរឿងសាសនាវិញព្រះពុទ្ធព្រះបរមគ្រូនៃយើងទ្រង់បានឲ្យយើងគ្រប់គ្នាយកនឹងអនុវត្តត្រង់ត្រាប់នៅអ្វីដែលទ្រង់បានរកឃើញឲ្យទៅជាសកលមិនឲ្យដាក់ខ្លួនឯងថាជាពុទ្ធសាសនិកមិនឲ្យដាក់ខ្លួនឯងថាជាអ្នកនៅក្នុងក្រុមនេះឬបុគ្គលនេះទេឲ្យតែអ្នកត្រូវការសេចក្តីស្ងប់អាចត្រង់ត្រាប់យកធម៌របស់អាត្មាអញហើយត្រង់ក៏មិនដែលផ្ដាំឲ្យយើងគ្រប់គ្នានាំគ្នាកសាងរូបតម្កល់ឬបដិមារបស់ត្រង់ឡើយក៏ប៉ុន្តែជាធម្មតាមនុស្សគឺមានសេចក្តីដំកើងមិនអញ្ចឹងឯងលោកមនីអេអ្នកត្រាស់ដឹងមួយទាំងមូលមិនដំកើងវាដូចជាសាមញ្ញពេកធម្មតាគំនិតមនុស្សវាមួយគំនិតទេវតាទេណាអញ្ចឹងហើយទើបមានពេលខ្លះយើងយកគេហៅថាបុណ្យបារមីមកបូករួមបញ្ចូលឲ្យឃើញមានភាពអស្ចារ្យនៅក្នុងបុគ្គលដែលយើងគោរពនីមួយៗអញ្ចឹងណាឧទាហរណ៍ថា
บกลมันเนี่ยได้ยังกรุบสบายจ่อไปเลยยนห้าเพียงยังทักเกนเนี่ยมีบอลนะจ๊ะอัตรังแทนใส่ตานาเพียบดาวมาวนึงเวทเพียงยังอัดกันจังไงยังกันทักเกจะเนี่ยมีบอลเกมัดดาวเพียงเนี่ยยังกันไปชนะจังเตวิ้งจังเรื่องแทนต้าปดประวัติอย่างนั้นนิ่งชมมันมีนเตสนาเอาไปจะมีนทำมันเอาชื่อเต้ประเทศนิ่งชมส้มเอาบังไว้มารู้สิกได้ปิดนึงเตสนาเอาร่มระบบแปรปดแปรบารมีครูในยังประสาเชียงปีพรุ่งแปรปดแปรบารมีครูในยังตรงมันบานเอาบารมีเอายังคำปรังตะปะเตอร์จะวิปัสนาเตอร์ดำใบโรคอ่ะคนทำอ่ะปูจักรวาลเปล่าเบี้ยอ่ะจะจะเรตจะเรตใดมีนะเนี่ยสมรชินเนี่ยสมรชก็โดยเอาไว้ได้ยังชมจะบีบจูนจังยังเชิงเอาท่าโดยปูอากุรีเนี่ยเนี่ยผมเป็นตะปะมันในท่านเนี่ยได้ทเวกายเงี้ยคลังอ่ะดำคลังอ่ะตัวทำอ่ะปูปีจักรวาลโดยที่ปั้นตากุรีรู้บ้านตะดับชั้นที่มันฮบมันผักก็ทำมันซีจอกไอ้ตึงอ่ะรู้นะบ้านได้ระเบียบนะจุตะกะชาติจ้ะให้ยังกระทำเหมือนเปิดสายจีบบ้านนะมีนจ้ะให้ดูปุ่ยคางกรมอาจารย์เราลงนี่เจนนะก็มันสิ่งไอ้จ้ะให้บ้านย้ายไปจำไหนก็จำไหนมันนั่งทัศน์ไอ้เต้ปนตายปุ่ยนั่งมีกำลังคลังอ่ะอากรีมันเนี่ยไวมันนู้ดับเนี่ยอัดปัญหาจ้ะให้อัดมีนหอบไอ้เต้สู้ท่าต่างอันนั่งเจสไอ้แค่ตัวบ้านทามอปุ่ยปีจักรวาลมีนวิธีจีจราดำใบเตยตัวยกทามอปุ่ยปีจักรวาลปนตายวิธีต่างอันนู้มันเม้นเจวิธีเตยได้ประพุทธประบรมมาครูในยังตรงนายน้อมหนังอับรมอ้อยประดายเอายังตัวตรองตราบเต้การในยังสวายุรกพีบอ้อจ้าหรือก็การในยังตัวสวายุรกเรื่องอ้อจ้าในครั้งจักรวาลนี้วิอัดบานเถื่อไอยังสงบเต้วิอัดบานเถื่อไอยังสกเต้วิอัดบานเถื่อไอยังมีนสันเตพีบเต้จังสมนุนี้นิ่งชมสมัติสไรท่ามันนักเบาสไรจูนแถมมัดดำใบอับบานเชี่ยไปยาวจานดานเนี่ยสามใต้เอาไว้ในนิ่งชมสมนุนโป้ก็ยังใบแต่เราเสือได้ปัดได้แปลอ่องบังเรียนจานเชียงการได้ยังโจรวมสวายโยปีเรื่องอำนาจโจรวมไอ้ท่าจังดังอำปีเรื่องเพียบอ่อชาต่างนั้นก็ปัดดังแม่นก็ปันใต้วิอาท่ายังจำนายเป็นจานเมาดำใบแต่สไรจีเรื่องเรื่องแต่ตัวดังอนุให้ประปดประบารมีครูในยังตรงเหมือนแม่นมีนสกัดได้ปองเทวชีแต่มีนสกัดได้ปองดำใบตัวบานในสมาสัมโพธิญาณตั้งตายมูจีดเด้จ้ะชราอันจีดแต่ให้จีดดับจองกราดิยังเรียนปีตุจีดดับติดดังลงมันนี้จ้ะจังบารมีมวยเราหดดอกกรบตัวเสะตัวบารมีจ้ะบารมีดับแบบกูซ้ำโจขณีเตียดให้เราไปจงกราเรื่องบาดเพียดนั่งทาประจันดัดสู้ตาทำมาปูอ่ะกำบังทำมาปูจักรวาลมาปีนะชลายหายใจยังตัวมันพยาวใจบ้านเอาไว้การล้างจันปีการสันซ้ำจังสมเงียตรอกาอับรมตรองตราพัดปดลดดำจัดอ้อยสงบเวงเติบจีเรื่องประสาลำซาในกาตรดังระบอกเปรียสมาสามปดคือดำใบจุยจำลองสัตว์โลกกาอธิษฐานในเกลียดดำโบงในขนมจีดระบบแปรโปรติสัตว์นั่นคือเจเนจุมนุ้ยเมียนชมุทาจุนนุโลกบาลเลียเมียดาเลียมาดายระบบครูนั่งมากันจโรยสวรรณภูมินี้โดยฉลองมหาสมบทจำนวนนุ่มดังแก่หายสมบทไอ้นะปูแผ่นใดนี่ไปรอบเรียนชนะมาหายแผ่นใดขับทวีปนี่แปรปรวนการปีมุนทวีปต่างอาชวบนี่อเลทวีปต่างอารสัตจ้าฉลองกันมาเฟือจุนนุ้ยนึกจโรยสวรรณภูมินี้ก็เตรียมจะเบาเบาเพื่อไอ้ลิขสมเปรย์ในมนุษย์ในขนมสมเปรย์นั่นคือตายแต่พีมนุษย์ยังพีจึงก็คือพีคลายสลับนะเมียนพีไอ้เชียงยี่เลยมูลฮัตไอ้พีแต่มองไปคลายสลับพียังแค่พีคลายสลับเมียนพีนาสมาร์ตของพีคลายสลับดิไอ้บัสันเจเนี่ยได้บานสมรัยในท้อเมียนพีไอ้คลายเมียนคลายไอ้ให้ไอ้เด็กคลั่งจึงเกยอันปีคลายกาตีเดี๋ยนี่มันดูได้สมรัยโทเนี่ยได้บานสมรัยโทให้อัดจังกาตีเดี๋ยปูเวียเมื่อเตยเคยอันปีตกเศร้าคลั่งอ่ะอัดจังกาตีเดี๋ยจึงให้ก็สมรัยเตยเนาะยังรุมเลียคันในเตยเนาะเตยเปลี่ยนเปลี่ยนเนาะก็เอาบะเนื้อจะบกจะบอลในนังตีนเป็นอย่างนี้ไอ้แต่ได้สลับอัดเมนไอคลายปวดดังท่าสลับกวงแต่มันดอลให้บันเตรียมเลือกหนาเตรียมรุ่ยรออะไรจังกูมน้องหรือบอกเปรโปติสัตการนั่งอะฉลอง
ហែលឆ្លងកាត់សមុទ្រ7យប7ថ្ងៃហ្នឹងចៃដន្យអីម្ចាស់គង្គាព្រះនាងមេខលាហ្នឹងពួកជាប់ប្រជុំអត់បានប្រមាលមើលព្រៀមព្រៀមឯង7ថ្ងៃហ្នឹងបានពេលថ្ងៃមនុស្សលោកហ្នឹងក៏បានប្រមាលមើលឃើញពពកសត្វកំពុងហែលឆ្លងសមុទ្រប៉ុន្តែព្រះអង្គបានអធិដ្ឋាននៅក្នុងការគ្រានោះថាសូមឲ្យបានសម្រេចនឹងការត្រាស់ដឹងដើម្បីជួយចម្លងសត្វទាំងឡាយដែលមានទុក្ខទាំងអស់នេះលើកអធិដ្ឋានហើយនឹងធ្វើការព្យាយាមមកចឹងហើយការសម្រេចនៃធម៌ការសម្រេចនឹងការត្រាស់ដឹងគឺព្រះអង្គចង់ជួយចម្លងព្រហ្មលោកទេវលោកនិងមនុស្សលោកនេះឲ្យរួចផុតអំពីសេចក្តីទុក្ខកង្វល់សួរថាតើសុខសុខយើងបានទេអំពីការប្រាថ្នានឹងអត់ទេការប្រាថ្នានឹងគឺទាមទារការលះបង់ខ្ពស់ហាលះបង់ទ្រព្យលះបង់ភាពកំណាញ់លះបង់ភាពសុបាយរីករាយលះបង់ប្រពន្ធលះបង់កូនលះបង់បុណ្យស័ក្តិអំណាចទាំងអស់ប្រាថ្នាអីមើលបើយើងប្រាថ្នារោឡានរោលុយរោផ្ទះរោសំបែងទៅអានឹងថាប្រាថ្នានឹងវាដើម្បីលៀបសក្ការៈនៃការរស់នៅប៉ុន្តែការសម្រេចក្នុងការប្រាថ្នាអធិដ្ឋានរកការត្រាស់ដឹងមួយនេះគឺប្រាថ្នាលះឲ្យអស់ហ្មងលះខ្ទេចលះទីនឹងគឺកុំឲ្យវាមានការជួបជំពាក់នៅក្នុងលោកនេះហើយអបនិស្ស័យនៃការចម្រើននៅបុណ្យរបស់ព្រះអង្គតាំងពីនៅពីនឹងមកមានការទៅជានាគទៅជាសត្វឆ្លុះប្រប្រេះប្រពេអីនឹងទៅជាសត្វអីតកួតអីនឹងក៏មានដែរមានជាសេកជាអីនឹងកើតអញ្ចឹងបានថាជីវិតមនុស្សយើងគឺថាវល់វល់ចុះឡើងចុះឡើងនឹងអត់ទៀងឯងកើតសត្វតែធ្លាក់នរកក៏មានដែរធ្លាប់ធ្លាក់នរកនៅមុនជាតិព្រះអង្គជាព្រះតេមិយចា៎បាទមកចាប់កំណើតនៅក្នុងសម័យកាលដែលកើតជាព្រះតេមិយៈហ្នឹងគឺដឹងកំណើតខ្លួនឯងទៅម្លងឋានសួគ៌មកដែរដោយសារគ្រប់គ្រងនគរហ្នឹងហើយធ្វើបាបច្រើនណាចុះទៅនរកហ្នឹងប៉ុន្តែជាតិនេះខ្លាចគេឲ្យសោយរីកទៀតអត់ទេធ្វើខ្ញឹងខ្ញង់ក៏ងែងក៏ងងមិនខំអត់ធ្មត់អាគេយកស្រីទៅពិសោធន៍ក៏អត់រវល់អត់ខ្វល់ចឹងណាព្រមបណ្ណាទេណាណាការពារខ្លួនឯងកុំឲ្យគេឡើងក្រងរីកឲ្យយកទៅក្រងរីកធ្វើជាពិការចឹងនេះគឺជាខ្លឹមសារហើយការអធិដ្ឋាននោះវាជារឿងមួយសំខាន់ណាស់ដែលធ្វើឲ្យមានធម៌ពលទៅដល់អវ័យមួយបាទនេះយើងបើយើងមានធម៌ពលខ្លាំងខ្លាយើងអាចបិទភ្នែកនៅទីនេះយើងប្រើធម៌ពលទៅបញ្ជាទៅលើអវ័យវ័យជុំវិញខ្លួនយើងបានប៉ុន្តែយើងត្រូវតែមានចំណេះមានចំណេះវិជ្ជាមួយគឺគ្រប់គ្រងខ្លួនឯងជាមុនសិនបើយើងអត់ស្គាល់ខ្លួនឯងអត់គ្រប់គ្រងខ្លួនឯងទេអញ្ចឹងកុំទៅបញ្ជាគេប្រយ័ត្នបែកកម្មដ្ឋានអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គលើកឡើងអំពីការសិក្សាអំពីខ្លួនឯងឲ្យបានច្រើនការស្វែងយល់អំពីខ្លួនឯងហ្នឹងហើយសង្ខេបជូនប៉ុណ្ណឹងហើយសំណួរបន្តទៀតមែនសំណួរបន្តមានប្រិមិត្តយើងចូលរួមដែរណាទទួលទទួលប្រិមិត្តយើងសិនយើងនៅសល់ពេល40នាទីបានជំរាបសួរបាទជំរាបសួរអាឡូជំរាបសួរបាទបាទចាជំរាបសួរអញ្ចឹងបងមកពីខាងណាដែរបងចាសុំសន្ទនាតាមទូរស័ព្ទចាកុំឲ្យរងចាំចម្លើយតបតាមវត្ថុពីព្រោះការរងចាំចម្លើយតបវត្ថុអត់ទាន់គ្នាទេចាឆ្លើយឆ្លងជាមួយយើងខ្ញុំតាមទូរស័ព្ទធម្មតាបាទបាទចាអរគុណអញ្ចឹងពីខាងណាដែរទៅវិជ្ជាដែរអីយ៉ាអ្នកកាចណាមករយៈនេះគេថាអ្នកកាចមានស្នាដៃអរគុណចំពោះការចូលរួមមានជាយោបល់ឬក៏មានជាសំណួរខ្ញុំស្គាល់ពីរងខ្ញុំស្គាល់ថាបញ្ចខណ្ឌនិយាយពីអីបញ្ចខណ្ឌបញ្ចខណ្ឌបញ្ចបញ្ច5បញ្ចខណ្ឌខណ្ឌ5ខណ្ឌ5មានអីចាស់បងចាប្រពន្ធខ្ញុំមានអីទៀតទេសំណួរមានតែប៉ុណ្្នឹងទេអត់ទេតែខ្ញុំមានពាក្យមួយគឺថានិយាយក៏អត់ទេថាតើឧបាទានណាមុនប្រកាន់តើបញ្ចខណ្ឌណាគ្មានរោគពីតើអារម្មណ៍ណាដែលគ្មានវេទនាកាយចិត្តក្រមគ្រាលោកណាស់គ្មានទុកដល់ដូចជានឹងម៉េងក៏អត់ខ្លួនចឹងហ្នឹងចាអឺចង់សួរបន្តិចដែរដែរធ្លាប់ស្ដាប់គេស្មូតទេដែរធ្លាប់ចូលរួមពិធីបុណ្យសពទេស្ដាប់ដែរតើបងចាអញ្ចឹងនៅពេលដែលចូលរួមពិធីបុណ្យសពគឺមានស្មូតស្មូតញាមពីបញ្ចខន្ធការបែកធ្លាយរំលាយរូបកាយនេះត្រឡប់ទៅវិញណា
ចាយើងអាចពិចារណាបានទៅលើបាត់ស្មូតនឹងថាអវ័យអវ័យនឹងគ្មានរបស់អញទេខ្ចីគេមកខណ្ឌទី1ទី2ទី3ទី4ទី5ឯងតំអូននៅក្នុងនឹងដូចដូចថាខណ្ឌនឹងខណ្ឌហ្មងបងដូចថាគ្នាជាមកអីអញ្ចឹងឯងក៏មិនខណ្ឌហ្នឹងចាចាំឥឡូវចាំសមុសួរអស់ចាំខ្ញុំឆ្លើយសរុបទៅមានអីសួរទៀតទេហើយនឹងគេមានពាក្យមួយគេថាអានេះគេពីព្រះភិក្ខុខ្ញុំនឹកស្មោដល់ញោមអត់ចេះបកស្រាយហ្មងចា៎មិនដឹងជានិយាយពីអីគេថាកុំយកដើមថងដាំក្នុងសាកោកុំយកដុំថ្មចម្រាញ់យកប្រេងក្នុងស្រែដាំស្រូវកុំដាំដើមស្រែបើខ្វះអំបែងកុំបបែកឆ្នាំងដីអានេះគេព្រះភិក្ខុទៅជាស្អីនេះមកនិយាយយ៉ាងដូចអញ្ចឹងវិញចា៎ខ្ញុំមានតែប៉ុណ្្នឹងបងសូមជួយគោកងឲ្យស្បស្បល្អឲ្យនឹងអត់មានបញ្ញាខ្លាល្អបាទអរគុណអរគុណច្រើនរំចាំស្ដាប់វិញនេះបាទចាអរគុណបាទសូមឆ្លើយសំណួរលោកពូដែលបានចូលរួមមុនបាទហើយប្រិមិត្តយើងក៏សូមរំចាំតាមដាននៅចម្លើយជាបន្តបន្តណាបាទសូមឆ្លើយសំណួរលោកពូបន្តទៀតបាទលោកពូសួរថារវាងកូនហើយនឹងឪពុកតាមួយណាខុសចាដែលសួររឿងថាយើងអត់បាននៅថែរក្សាមែនកូនប៉ុន្តែក៏បានផ្ដល់លុយផ្ដល់កាក់រហូតដល់កូនទទួលបានការសិក្សារហូតបញ្ចប់ថ្នាក់បរិញ្ញាបត្រនៅពេលនេះកូនលើកឡើងថាឪពុកមិនដែលបានផ្ដល់ភាពកក់ក្ដៅមិនដែលបានបីបាច់អញ្ចឹងប៉ុន្តែក៏ថាមិនដែលបានបីបាច់ចុះលុយដែលផ្ញើឲ្យអញ្ចឹងឥឡូវសួរថាពីរអ្នកហ្នឹងតើមួយណាខុសចា៎នាងខ្ញុំសូមជម្រាបជូនថានៅក្នុងទំនាក់ទំនងរវាងឪពុកម្ដាយក៏ដោយនៅក្នុងគ្រួសារក៏ដោយស្នេហាក៏ដោយក្នុងអង្គភាពក៏ដោយការជជែករកកំហុសហើយមិនរកអំពីវិធីដើម្បីបង្កើនទំនាក់ទំនងល្អវាគ្រាន់តែជាការធ្វើឲ្យភាគីម្ខាងម្ខាងទទួលបានអារម្មណ៍អវិជ្ជមាននៅពេលដែលដឹងថាខ្លួនឯងខុសតែប៉ុណ្ណោះនឹងខ្ញុំឧទាហរណ៍ថាបើសិនជានឹងខ្ញុំនិងលោកមនីឆ្លោះគ្នារឿងអីមួយចាឥឡូវឧទាហរណ៍ថាឆ្លោះគ្នារឿងប្របួលនេះទៅហូបបាយណាម៉ោង9ព្រឹកហើយអញ្ចឹងនាងខ្ញុំចាប់ដើមកម្មវិធីម៉ោង10អីចឹងទៅបបួលលោកមនីថាបងតតហូបបាយលោកមនីពុតពេនអែនអនសុំចុះដោះធ្មេញសិនណាទុបទឹកអីចឹងណាស្អាប់កន្លះម៉ោងក្រោយចេញមកចេញមកស្អាប់ដល់ពេលទៅហូបបាយត្រឡប់មកវិញធ្វើការអត់តននេះពេលហ្នឹងចាប់ដើមកាត់ក្តីតើនាងខ្ញុំខុសឬលោកមនីខុសនាងខ្ញុំខុសហើយដែលទៅហូបបាយយឺតហើយមកវិញធ្វើការមិនតនដល់ពេលហ្នឹងនាងខ្ញុំប្រកាសជាឆ្លើយថាលោកមនីខុសមកពីគេហៅឯងប្រុសអែនអនយឺតយ៉ាវអញ្ចឹងនៅពេលដែលសួរថាឃើញអ្នកខុសហើយយើងទទួលបានអីយើងបានត្រឹមតែធ្វើឲ្យភាគីម្ខាងមានអារម្មណ៍អវិជ្ជមានក្រោយពេលពីដឹងថាខុសតែប៉ុណ្ណោះខុសឬត្រូវពេលខ្លះមិនចាំបាច់វេកញេកតែអ្វីដែលយើងត្រូវការគឺបង្កើនទំនាក់ទំនងល្អធ្វើឲ្យអ្នកដែលមានកំហុសអាចអភិវឌ្ឍខ្លួនឲ្យល្អប្រសើរជាងនេះរឿងលពូដែលចូលរួមនៅក្នុងនីតិយើងសួរថាពីរអ្នកនឹងអ្នកណាខុសនឹងខ្ញុំថាមានចំណែកខុសទាំងអស់គ្នាក៏មានចំណែកត្រូវទាំងអស់គ្នាខុសត្រង់អីខុសត្រង់ថាកូនមិនចេះគោរពប្រណិប័តឪពុកម្ដាយចាពីព្រោះឪអត់សូវបានរៀនច្រើនទេលីតែកំភ្លើងចឹងមេរៀននៅគាត់ចេះគឺអាការ82គេបាញ់មិនខ្មិចចាអាការ47គេបាញ់មិនខ្មិចចាហើយក៏ភ្លើងចិនដាច់វាមិនខ្មិចក៏ភ្លើងសូវៀតដាច់វាមិនខ្មិចចាបើក្របបាយអាមេរិកកាំងគេប្រើមិនខ្មិចហើយបើសិនជាអាការហ្នឹងអាការបោះសូវៀតទេប៉ុន្តែប្រើក្របលោកសេរីបានទេប្រើបានលីបេទៅឡើងសមរភូមិចាអ្នកណាបាញ់បេម្នាក់បានប្រហែលក្របនឹងគាត់ដឹងចាអូឥឡូវហ្នឹងគឺប្រៃហ្នឹងគឺប្រៃរបៀបគេថាប្រៃរបស់ណាចាអញ្ចឹងគេប្រើអីបានគេប្រើសវណ្ណធីណាញបានដាក់អាហ្នឹងហ៎អញ្ចឹងថាមិនបាច់បាញ់បេទេចាតែបើសិនជាមើលទៅប្រយុទ្ធគ្នាហ្នឹងគឺប្រយុទ្ធគ្នាយើងមានអាវុធទំនើបអញ្ចឹងយើងប្រើ47កណ្ដុងគឺយើងទៅចាញ់តបថ្មើរជើងទៅមុនបើសួរគាត់ដឹងចាដើរតបដើរប្រៃប្រមាណម៉ែត្រដើរម្នាក់គាត់ដឹងភូមិសាស្ត្រកន្លែងណាមើលប្រៃអាមិចរត់ទឹកបានហូបគាត់ដឹងអត់បាយបេះឈើនេះឈើនោះបានស្ងោផឹកដឹងណាបើឃ្លានអត់មានអីហូបតកេះដីកេះថ្មកេះសបកឈើគាត់ដឹងតែបើសិនជាទៅសួរគាត់ថាចិញ្ចឹមអប់រំកូនប្រកបដោយក្តីស្រឡាញ់ទៅសួរទៅម៉េចបើទៅហ៊ានកាន់តែក៏ភ្លើងចូលទៅប្រៃណាហើយទៅដឹងស្នេហារ៉ូមែនទិកដូចបាក់តិចដែរណោះចាអញ្ចឹងទី1បើនិយាយពីកូនខុសត្រង់ថាយើងទទួលបានការអប់រំច្រើនជាងប៉ុន្តែយើងអត់យកការអប់រំនឹងមកប្រាឲ្យត្រូវនឹងចំណុច
ដូចយើងខ្ញុំតែងជម្រាបជូនហើយថាការតបទង្វើល្អទៅកាន់មនុស្សល្អជារឿងងាយស្រួលអ្នកណាក៏ធ្វើបានដែរតែការតបទង្វើល្អទៅកាន់មនុស្សគ្រប់គ្នាទោះបីជាគេមិនល្អនេះអាហ្នឹងបានវាពិបាកយើងតែងតែគិតថាបើគេអាក្រក់អញមិនធ្វើល្អដាក់ធ្វើអីយើងតែងតែគិតឲ្យគេហ្នឹងធ្វើចំពោះខ្លួនមុនគុណដែលធំជាងគេបំផុតនៅលើលោកនេះគឺគុណជីវិតនេះឯងចា៎គុណជីវិតនេះគឺធំណាស់បើអត់ជីវិតទេមិននិយាយរឿងរៀនមិននិយាយរឿងស្អីទាំងអស់មានជីវិតទើបយើងមានឱកាសបានធ្វើសេចក្តីល្អមានជីវិតទើបមានឱកាសសន្សំបុណ្យមានជីវិតទើបមានឱកាសកិច្ចផុតអំពីនរៈអវិជ័យទាំងឡាយបើអត់មានជីវិតធ្វើម៉េចយើងនឹងមានឱកាសបានសិក្សារៀនសូត្រគឺអត់មានទេអញ្ចឹងគុណដែលធំជាងគេគឺគុណជីវិតនេះឯងដែលឡាយរឿងថាគាត់មិនបានផ្ដល់ការអប់រំឬមិនកក់ក្ដៅដោយឪពុកអ្នកដទៃនឹងគាត់ខុសខុសមួយចំណាយត្រង់ថាក្នុងចំណោមកតាបកិច្ចទាំងឡាយរបស់ឪពុកណាចាតាំងពីការចិញ្ចឹមបីបាច់កូនការផ្ដល់ភាពកក់ក្ដៅផ្ដល់សេដ្ឋកិច្ចល្អផ្ដល់ការការពារការថែទាំគាត់អត់មានពិតមែនក្នុងចំណោមទាំងអស់នឹងគាត់បានតែឲ្យជីវិតយើងហើយនឹងឲ្យលុយយើងតែរឿងភាពកក់ក្ដៅរឿងអីផ្សេងផ្សេងហ្នឹងគាត់អត់មានគាត់ខុសត្រង់ថាក្នុងនាមជាឪពុកអត់បានបំពេញតួនាទីទាំងអស់របស់ខ្លួនគាត់អត់បានទទួលខុសត្រូវទាំងអស់នឹងក៏ប៉ុន្តែមិនមែនយើងសងគុណចំពោះតែឪពុកល្អអញ្ចឹងឪពុកមិនល្អទុកមកកដប់កវែងមកកវិចហើយយើងមិនបាច់និយាយអីទេយើងសងគុណតែកាលណាឪចិញ្ចឹមយើងតាមគុណធម៌របស់ឪពុកបើឪមិនបានចិញ្ចឹមយើងតាមគុណធម៌របស់ឪពុកមិនបាច់សងគុណថាអត់ត្រូវទេចាអញ្ចឹងយើងចែកតួនាទីវិញដើម្បីឲ្យងាយស្រួលតែខ្លួនឯងគួរធ្វើអីរឿងឪពុកខុសឬខ្វះចន្លោះនឹងជារឿងរបស់គាត់កម្មនឹងតបស្នងទៅតាមនឹងហើយចាពីព្រោះថារឿងកម្មនេះវាមិនមែនជារឿងអយុត្តិធម៌ដែលយើងខ្ញុំតែងជម្រាបជូននេះវាយុត្តិធម៌ខ្លាំងមែនទែនតែលួចអំបិលគេមកគ្រាប់ហ្នឹងក៏សងវិញដែរគុំគិតថាមិនសងវិញយើងគិតមើលព្រះសម្មាសម្ពុទ្ធត្រង់ស្រេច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 មែនទែនឲ្យអនន្តដងទៅកន្លែងណាក៏ល្អអស់លោកមនេះតែកម្មគឺមានមែនហើយអត់មែនចាំបាច់សងទៅជាតិណាទេតែជាតិជាតិហ្នឹងឯងជាតិហ្នឹងសងអស់បន្តទៅជាតិក្រោយទៀតតែនៅតែសងទៅសងមកហ្នឹងអញ្ចឹងរឿងថាទួលនីតិរបស់ឪពុកគាត់មិនបានបំពេញទាំងអស់នឹងដោយសារគាត់ចំណេះដឹងគាត់ពុំមានផងតួនាទីនឹងកតាបកិច្ចគាត់ផងបើគាត់មិនលះបង់ស្មានតែពួកយើងមកអង្គុយនៅទីនេះបានណាជំនាន់ហ្នឹងបើឪនាងខ្ញុំមិនឡើងសមរភូមិមិនឪពុកលោកមនីឡើងសមរភូមិស្មានតែអ្នកចំណោនក្រោយមកមានពេលអង្គុយបែបនេះណាក៏ប៉ិតឪពុកនាងខ្ញុំបេមួយតាទេតាឯងប៉ិនអាយុថ្លៃរស់មកដល់ឥឡូវនេះកូនតបោមោទនភាពបំផុតបែមកគ្របតឯងហើយអត់ដឹងថាឯងមិនគាត់នឹងរស់សូមតែគាត់ខ្លួនឯងគាត់ឆ្ងល់ណាហើយនិយាយពីកំភ្លើងម៉ាក់អីក៏ស្គាល់ណាហើយបើស្រឡាញ់កូនវិញគឺតែមិនពាត់កូនមិនទៅរៀនអត់ដឹងថាទៅអប់រំមិនខ្មិចដឹងអាកាន់មិនពាត់ហូបបាយតែហូបដៃឆ្វេងគាត់អង្គុយកាន់ចង្កឹះចង្កឹះគាត់ហ្នឹងបើសិនជាយើងលូកដៃទៅធម្មតាគាត់នៅពេលយើងញ៉ាំបាយមិនអង្គុយញ៉ាំជុំគ្នាអញ្ចឹងលោកមនេះយើងអង្គុយបាត់ជើងឲ្យស្រួលបួលគាត់អត់ចែកស្លាបព្រាអីយើងទេគាត់យកស្លាបព្រាអង្គុយកាន់ដៃយើងចែកបើយើងលូកដៃឆ្វេងទៅចង្កឹះគាត់នៅដៃខាងស្ដាំគាត់ដាក់ផោះហើយមកផោះគាត់ទៅហៀនណាយើងប៉ោងកញ្ញោដៃលូកដៃស្ដាំទៅវិញសរសេរដូចគ្នាតែយើងអោតនាងឈ្ងប់គាត់ដាក់មកកញ្ញោត្រង់វិញទៅពីក្មេងធ្លាប់ខឹងគាត់អញ្ចឹងដែរពីព្រោះនាងខ្ញុំគិតថាឪគួរតែស្រឡាញ់កូនឪគេគេស្រឡាញ់កូនហ្នឹងលើកលែងតែឪនាងខ្ញុំមួយគឺតែពាត់គាត់2ម៉ែត្រម៉ាំពាត់គឺរត់អត់តាន់រត់អត់ផត់ពាត់គាត់ទេគឺតែត្រូវជាងហ្មងប៉ុន្តែដល់ពេលធំទៅអរគុណគាត់ដូចសារអីក្នុងចំណោមទីហ៊ានដែលអត់មានចំណេះដឹងឪពុកនាងខ្ញុំភាសាអក្សរខ្មែរអត់សូវចេះទេគាត់អានបដាប្រកបបដាចាប៉ុន្តែគាត់ជំរុញឲ្យនាងខ្ញុំរៀនរហូតដល់ថ្នាក់បញ្ញាបត្រចាចឹងបើរាប់ទៅមោទនភាពក្នុងចំណោមគ្រួសារដែលមានជីវភាពក្រីក្រហើយឪពុកដែលជាអ្នកមិនសូវមានចំណេះដឹងតែគាត់រុញឲ្យកូនចៅបានរៀនសូត្រជាពិសេសនឹងខ្ញុំស្រីទៀតចាហើយកូនបើទៀតប៉ុន្តែនៅតែគាត់ឲ្យបានរៀនអញ្ចឹងមានន័យថាគាត់មានក្តីស្រឡាញ់ច្រើនក៏ប៉ុន្តែគាត់មិនដឹងបង្ហាញក្តីស្រឡាញ់មកកូននឹងថាម៉េចទេគាត់ដឹងតែថាមើលទៅដូចយ៉ាងមិនត្រង់វាយហើយប្រាប់ម្ដាយនឹងខ្ញុំលៀបប្រេងកលាឲ្យផងតែប៉ុណ្្នឹងហើយនៅពេលយើងធ្វើអីមួយអត់កើតអញ្ចឹងគាត់ថាវាមិនដាល់ស្រីហើយប្រុសធ្វើការម្បាននេះណាស្រីក៏ដាល់ប្រុសក៏ដាល់ធ្វើបានដូចគ្នាអញ្ចឹងដោយសារតែទម្លាប់គាត់ពីក្មេងមកដែលថាទម្លាប់គាត់បង្វឹកយើងពីក្មេងមករហូតដល់ពេលយើងធំយើងអត់ចេះខ្លាចទេ
การงี้ปรากฏได้การงี้ใส่ก็ได้ยังเถื่อบางโดยนี้โดยสายโดยสายก็บางฮานยังท่ามนุษย์ปรากฏได้มนุษย์ใส่ก็ได้ก็ยังมีผิดสมาผิดนี่ต่างปีกำนัดมาจังอปกอปกได้เหมือนบ้านบ่มเป็นตัวในตีดังอ๋อก็มีจำนายข้อปนแต่มันกู้จราจรจำนัดว่าจะมีแต่งอ๋อเราบากกว่าตีโดยไล่กุนจ้าได้เลิกล่างปีการบัดบังใส่ผิดการบัดบังผิดเกาะกระดานการบัดบังผิดไอ้มาแฮมจิการปิดยังไอ้หนึ่งบัดบังปนตายังส้มปิจารณาตลอดถอยกระไรเป็นมีนมนุษย์ประมาณเนี้ยได้อัดบานบรรจับทนาตีปรำบุญมีนมนุษย์ประมาณเนี้ยได้อัดบานบรรจับทนาวิชีไลมีนมนุษย์ปนมาเนี้ยได้อัดบานบรรจับทนาปัญญาบัดมีนมนุษย์ปนมาเนี้ยได้ขมิ้นวิสนาส้มใบแต่อานาซอกไม้ตัวใบเจี๊ยปัจจุบันชนะปีปอนดับรำปีหายก็ได้มีนอัติทิจุนได้เจยมาติงผลิตภัณฑ์ในคางยังขยมได้ยังชมเสบบัดอาซอเนลเลอร์พลาหนังหายก็ตัดดาวเตะวิ่งตุลิสับมาการยังชมวิ่งปีปลุกก็อาจจะอาซอจ้าตายยังก็จะจนสำแนงได้ตัวบานก็อบรมศึกษาหนึ่งเรียนสูตรจังบ่าวยังโรคตาเนี่ยข้อวิ่งชมท่าอัดบานไปยาวยี่เต้ตุ่มเนี่ยตุ่มนงนี่นั่งเหมือนตื่นหมกตายลูกปูส้มไอ้มีนเปิลบานจุบโกนใจแตงออกนี่ห้าจะเจ็ดดอยกับได้สลันจะเจ็ดดอยยกแบกโดนจีเอ๋นะจีเอ๋ปกนั่งโยเตจะเจ็ดถ้าจีกลมห่อเราบ่าวเอ๋ปกแมนได้เอ๋ปกจะเฮระกากาปีจีดจราญเชียงกากาปีกรูแสวิจีกลมห่อได้เอ๋ปกจะเฮระกาปีไปจีโปรดขมายแตงอ่ะจราญเชียงกาเนปเตะตรำแต่เอาโกนนั่งประปุนปนแต่ปกสังคมแท้โกนได้ตัวบานจำแนกดังจราอ้นกล้าวปีเอปกบานแหลบังสำหรับชีตนังปล้าจำแนกดังได้โกนมีนแตงอ่ะเทวอ่อยชีตนี่ริจำรานเชียงจำนอนเอปกไปปลัวเอปกอัดแจไอ้ได้ก่อนปกแจกันตากับเพลิงลีตะเบ้เดปนแต่ปกบานกล่อมจัดสตรีได้เฉลียนเปลี่ยนประเตกาปีตักได้ซาบานปนังจังโกนได้เมียนอ่ะวดปีใส่กึปัญญาเนี่ยยังปราอย่างน่าดำใบเอาจำนวนโกนบอกโกนเนี่ยจำนวนใจปกเนี่ยจำนวนใจตัวปกเนี่ยเคยอย่างสมัยไฮริจำรานเอาชราอันเจียงสมัยได้ปกกาปีประเทศได้กรอบกำเพลิงได้ปกกาปีประเทศได้กรอบเบได้ปกกาปีประเทศได้กรอบใบใต้เนื้อไปได้โกนมีอาวุธปัญญาได้พลื้อทลายเชียงปกนี้ส้มช่วยประเทศเชียงอริจำรานเรื่องท่าปกข้อจมพัวครูซาไปปลุกปกเชลกาปีเชียดจานเชียงกาปีครูซานี่ชื่อจำนายข้อเราบักปกแต่ปกสังเคิมแทโก้นนั่งรุมล้งจำนายข้อเราบักปกนี้หายเทวอครูซาริจำรานมีสเปะมงกุลบะมีนโกนไทยตอนปุ่กแก่บานล้อจานเชียงปกไทยตอนปุ่กโกนยังอัดดังท่าตะโรเนี่ยข้อดำใบไอเทปันใต้ยังสังเคิมแทหนังไอเลิกเล่นมาเนี่ยอันติดดำใบไอเอาไว้ไว้กันตะโรอประสาจริงนี่จ้ะบ่าเรื่องตู้กลมหอกนั่งชมเชตันยีนะขมีนันนาจังเขาไอ้การยืงสไปรุกแต่กลมหอกนี่ตัววินตัวเมาแล้วไปอัดเมียนไอ้ริชมราเนี่ยใช่ปัจจัยการได้ยืงมันมือกลมหอกซ้อนนั่งก็ทั่วไอ้ยืงปาราจีได้อัดบานเรียนสูตรมายืงมันบานเรียนสูตรกายแปรในกลมหอกไอ้กูปซ้อมสมนูปริมิตยืงท่า how to know ourselves อันนึงสำคัญนะจังเพื่อไม่ดำใบเรียนสกอลเอาดังถักข้อหรือเตร์นั่นคือยังเติร์ดจับดาวมาเรียนปีเรียน how to know ourselves ยังไงถ้าเพื่อไม่ดำใบดังปี how to know แต่ถ้าไม่เอาสกอลปีครูนัยเรียนกุยบัดพเนจรเมื่อครูนัยคลาเตอร์อีปลัวบาสันจะยังจะแต่บาดพเนจรจะแต่เมื่อเนี่ยนี่เมื่อเท่านั้นนู่เมื่อมันจะคว้ามันจะกรุบมือมันจะอ่ะตุยตัววิ่งหนูเป็นหน้าเดี๋ยวยืนบัดพเนจรคุยมือปิดจัดกลุ่นไอ้วิ่งยืนหนูมือเคยปิดพบโลกกรุบยางถึงอ่ะทีปลุกจัดระบบมนุษย์โดยจะขณีแต่ตามเป็ดเมียนโดยขณีก่อนท่าเว็บรถขนมกระนาเป๊ะอัดโดยขณีตีมาในท่าเนี่ยคลาตัดดอตรำพนมปิ้งเนี่ยคลาตัดดอกระปุงฉนังเนี่ยคลาดอตรำโพสัตเนี่ยคลาดอบัตตบองเนี่ยคลาดอถึงโมงไอ้เจนบัตตบองนี่จ้าขณะเปลอัดโดยขณีขณะจัดอัดโดยขณีปัจจัยบทสันจัดโดยขณีแปดสับผมบุญดวงโดยขณีไอเมียนลบเพื่อมูจัดผมใบโดยขณีได้เมียนลบเพื่อโมหะยังเด้อเจตัวเมียนอะลบเพื่อเมียนอะโมหะอะโตสะในขนมหนึ่งเมียนเกาะซอลอะกะซอลในขนมหนึ่งเป็นอะไรไปจัดเมียนแปดสับบุญดวงเนี่ย
អាក្នុងនោះវាធ្វើចលនាការរលត់ហើយនឹងមានបំណងប្រាថ្នាទៅតាមកាលវេលាអ្នកខ្លះបានជ្រាបនឹងរឿងណាមួយអញ្ចឹងទៅបានច្បាស់នៅរឿងហ្នឹងទៅអ្នកខ្លះអត់ទាន់បានទៅដល់ទេដូចគេថាទុរេនរសជាតិមិនអ្នកខ្លះបានភ្លក់ទៅដឹងថាអីវារសជាតិអាស្រីម៉ាន់ថងនេះវាចេះមានមកអីទៀតមានប្រភេទអីទៀតមានម៉ាន់ថងមានឈុនលីចាឥឡូវគេមានពូជថ្មីម៉ាន់ថងកាត់ចាប៉ុន្តែនេះសិតតែឈ្មោះថៃទេបាទឈ្មោះគេហ្នឹងប៉ុន្តែឈ្មោះខ្មែរយើងគួរតែមានដែរមិនត្រូវហ្នឹងហើយសារិកាទៅនាងកែវនាងលាក់អញ្ចឹងណាអូមានរឿងមួយទៀតនឹងខ្ញុំរបៀបថាដូចឈឺចិត្តណាចែកណាំវ៉ាបាទមែនតាក៏ប៉ុន្តែពាក្យថាណាំវ៉ាណាំវ៉ាហ្នឹងភាសាថៃមិនចឹងហ្នឹងគេចែកសណាចាអ្នកសរិនណាអ្នកសរិនហៅចែកសបាទប៉ុន្តែខ្មែរយើងអ្នកនៅខ្មែរយើងហៅចែកណាំវ៉ាចឹងចង់និយាយពីរឿងរសជាតិនេះបើសិនជាយើងអត់បានស្គាល់រសជាតិទេយើងអត់ដឹងនិយាយមិនទេប៉ុន្តែអ្នកដែលច្បាស់ដែលបានភ្លក់គឺគាត់ច្បាស់នៅរឿងហ្នឹងចឹងមនុស្សយើងអត់ច្បាស់គ្រប់រឿងទេណាមែនទេអត់ច្បាស់ទេខ្ញុំជាអ្នកប្រឹក្សាហ្នឹងក៏មិនមែនច្បាស់ហើយឲ្យទៅធ្វើយន្តហោះឲ្យទៅធ្វើឲ្យបើកបោយន្តហោះអីភ្លាមភ្លាមអីចាប់ដាក់ឲ្យអត់ច្បាស់ទេប៉ុន្តែបើវឹកហាត់អាចណាអញ្ចឹងអ្នកណានៅកន្លែងណាជិះច្បាស់កន្លែងហ្នឹងចា៎បាទច្បាស់នឹងការងារកន្លែងហ្នឹងដែរទុយទៅវិញសួរថាជីវិតរបស់យើងអ្នកណានៅកន្លែងជីវិតហ្នឹងឲ្យច្បាស់ជាងគេយើងខ្លួនឯងអត់មាននេះទេយើងជីវិតនេះគេថាសបិតស្នេហាគឺយើងពលអត់ត្រូវផងបងស្នេហារូបរាងមិនអញ្ចឹងវារាងជ្រុងជ្រុងគ្រាន់តែថាក្នុងលោកនេះវាមានការកកើតឡើងដោយអវិជ្ជាមានអវិជ្ជាទើបមានការកកើតឡើងអញ្ចឹងបានបុគ្គលដែលស្វែងរកនឹងការត្រាស់ដឹងរួចផុតរំដោះហ្នឹងគឺទៅស្វែងយល់ឃើញដឹងពីអវិជ្ជាហើយរំដោះចេញអវិជ្ជាមិនមែនអត់ចេះអសរទេណាអវិជ្ជាកន្លែងនេះគឺអវិជ្ជាក្នុងរឿងជីវិតចាអត់ស្គាល់ហេតុនេះសេចក្តីទុកមិនដឹងថាទុកវាកើតឡើងពីណាមកអាហ្នឹងមិនអវិជ្ជាអត់ស្គាល់ហេតុដែលនាំឲ្យមានសេចក្តីទុកអត់ស្គាល់សេចក្តីទុកអាកំពុងទៅវេទនីហ្នឹងអើយសុខស្រួលណាសុបាយហើយរិះគន់គេទៀតនេះអាងតែខ្លួនឯងអត់ប្រពន្ធរិះគន់តែគេអ្នកមានគូគាត់ថាលបែងហ្នឹងបើថាលបែងលេងក្បលលេងលបែងហ្នឹងដឹងថាអូសុបាយតាមយកសេះដាច់យកសេះតាមហ្នឹងហើយណាប៉ុន្តែអត់ដឹងថាអាលបែងហ្នឹងវាកំពុងតែធ្វើឲ្យវិនិច្ឆ័យពេលវេលាវិនិច្ឆ័យទ្រពវិនិច្ឆ័យប្រពន្ធវិនិច្ឆ័យកូនវិនិច្ឆ័យប្តីវិនិច្ឆ័យអីអត់បានគិតរឿងដល់ចំណុចហ្នឹងទេអត់ខ្វល់សំខាន់បងសុបាយអត់ស្គាល់សេចក្តីទុកហើយមិនស្គាល់ហ្នឹងហើយក៏មិនស្គាល់អំពីការរំដោះទុកទៀតតែខ្លាំងគាត់ថាត្អូនត្អែនឹងរឿងសេចក្តីទុកហ្នឹងមិនដឹងចេញទៅរកផ្លូវណាច្រកណាឲ្យឃើញព្រោះទៅវារួចចិត្តមិនដាច់កាត់លោកមនីចំណាំកាត់សាច់មិនបានចំណាំរឿងមួយលោកមនីនេះខ្ញុំធ្លាប់ឃើញគាត់ថាកន្លែងដែលគាត់កំពុងនៅគឺពិបាកប៉ុន្តែរាល់ពេលដែលយើងឲ្យយោបល់គាត់គាត់តែងតែឆ្លើយថាមធ្យោបាយដែលចេញពីកន្លែងវេទនាហ្នឹងវេទនាទៀតអញ្ចឹងគាត់អត់ព្រមផ្លាស់ប្ដូរប៉ុន្តែគាត់សុខចិត្តរីករាយនឹងការត្អូញត្អែរនៅកន្លែងដើមដូចគាត់ប្រាប់ថាពិបាកនៅពេលយើងខ្ញុំប្រាប់ពីរឿងវិបស្សនាគាត់ថាអូយធ្វើមិនកើតទេធម្មតាមនុស្សយើងកាលណាយើងគិតអំពីបញ្ហាមិនអាចដោះស្រាយបញ្ហាបានទេទាល់តែគិតរកដំណោះស្រាយអញ្ចឹងហើយបានជាខ្ញុំតែងរុញឲ្យទៅគិតរឿងវិជ្ជមានផ្លាស់ប្ដូរការគិតប៉ុន្តែនៅពេលការដែលធ្វើឲ្យមានការផ្លាស់ប្ដូរការគិតនេះវារឹតតែធ្វើឲ្យយើងនឹងមានសម្ពាធផ្លូវចិត្តមួយប៉ុន្តែបើសិនយើងផ្លាស់ប្ដូរអាសម្ពាធផ្លូវចិត្តនឹងបានគឺយើងដល់ដំណាក់កាលមួយគឺជោគជ័យដូចយើងទៅរៀនបើកបលឡានអញ្ចឹងភ័យផងញ័រផងអីអញ្ចឹងអេនិយាយរឿងបើកបលឡានគេលោកបងប្អូនយើងពិបាកទៅដាំបាយដាំបាយស្រួលស្រួលយកជានិយាយដាំបាយដាំបាយអ្នកខ្លះមិនដឹងណាណីឯងបកាត់ភ្លើងមុនអីវល់អង្គលាងចានលាងឆ្នាំងអីមិនឯងមិនដឹងធ្វើម៉េចដំបូងយើងអត់ចេះគឺយើងអត់ដឹងថាចាប់អាណាទុកអីឯងរៀនស្លរៀនអីក៏យើងអត់ចេះអញ្ចឹងយើងអត់ដឹងណាណីឯងប៉ុន្តែនៅពេលដែលយើងសិក្សាអញ្ចឹងទៅគឺដឹងថាអូរបៀបធ្វើចេះធ្វើចេះដឹងណែហើយពីមុនដំបូងមិនអីលំបាកណាធុញទ្រាន់មែនទែនរឿងអីក៏ដោយឲ្យតែយើងមិនអាចនឹងជំនះវាបានគឺយើងលំបាកណាចឹងហើយតើយើងប្រឹងជំនះកើតជាមនុស្សហ្នឹងគឺមានសេចក្តីព្យាយាមអង្អាចហ្នឹងគឺ
លើសអំពីមនុស្សអទេវតាលើសអំពីទេវតានៅឋានលើតាមព្រះអង្គសំដែងណាមិនខ្ញុំញ៉ឹងនិយាយទេបើខ្ញុំមិនទាន់បានទៅដល់ឋានលើបងមិនទាន់ចេះធ្វើឡានបាទដល់ឋានតាវតឹងអីហ្នឹងគឺមនុស្សយើងមានភាពប្រសើរជាងទេវតាគឺថាទី1ចេះព្យាយាមអំណត់ហ្នឹងចេះបំពេញកុសលមានភាពប្រសើរហ្នឹងចេះតស៊ូចេះប្រឹងប្រែងហ្នឹងជាងទេវតាទេវតាបានអីបើកើតជាទឹកអីហ្នឹងហើយមានរងទុក្ខវេទនាអីដូចយើងមិនមែនតែមានស្នេហាអីដូចយើងគេគាត់តែកលេចឃើញញឹមដាក់ទៅរួចកិច្ចកាត់កិច្ចរបស់គេបាត់ហើយគេចាប់ទៅបាត់ហើយសត្វតែឃើញញឹមដាក់រួចកិច្ចតែមើលទាំងក្នុងអំពីទៅទេវតាគ្រូភេទដូចមនុស្សដែរមានទេវតាមួយទេវតាសាខ្លាំងខ្លាំងបាទមួយប្រភេទទៀតភូមិទេវតាអីជាដើមតែចង់និយាយរឿងថាយើងត្រូវតែរំដោះចេញអំពីសេចក្តីទុក្ខហ្នឹងហើយអាចការចាក់ចែងពីសេចក្តីទុក្ខហ្នឹងវាមិនមែនជារឿងងាយដូចយើងធ្លាក់នៅក្នុងដំណើរជ្រៅអញ្ចឹងបើយើងមិនខំតោងឡើងទេយើងអាចបានដល់លើទេណាកុំសង្ឃឹមគេដាក់ចន្ទើដាក់បង្អោកដាក់ខ្សែអីឡើងយើងត្រូវតែប្រវេប្រវាព្រោះរឿងជីវិតវាខុសអំពីការធៀបទៅនឹងដាក់បង្អោកដាក់ចន្ទើហ្នឹងវាខុសគ្នាអញ្ចឹងហើយបានទៀមទីឲ្យយើងប្រឹងប្រែងខ្លួនឯងហើយរងចាំឲ្យអ្នកដតីមកចាំជួយយើងគ្រប់ចម្ពោះគ្រប់រឿងហ្នឹងអត់ទេយ៉ាងណាពេលខ្លះយើងទៅស្វែងរកដោយខ្លួនឯងទៅវាមានអត្តន័យដូចមាសដែរសុកសុកគេយកមកឲ្យក៏វាមានហើយលៀបសបាយចិត្តហើយប៉ុន្តែវាអត់សូវមានន័យដូចយើងទៅរកបានដោយកម្លាំងញើសឈាមខ្លួនឯងអញ្ចឹងបើអីក៏ដោយតែអត់បានដោយកម្លាំងញើសឈាមខ្លួនឯងវាអត់យើងអត់យល់តម្លៃវាពិតប្រាកដទេអត់យល់តម្លៃពិតប្រាកដទេបាទសុកសុកបានរបស់ដូចយើងរាល់ថ្ងៃអញ្ចឹងហាងថាឪពុកម្ដាយមានលុយទិញទូរស័ព្ទអីឲ្យប្រើអញ្ចឹងទៅມັນដឹងថាតម្លៃទូរស័ព្ទហ្នឹងវាតម្លៃប៉ុណ្ណាហើយទឹកចិត្តហ្នឹងវាប៉ុណ្ណាអត់ដឹងទេបើយើងរោលុយទិញរបស់ហ្នឹងខ្លួនឯងມັນយើងដឹងថាអូតម្លៃពិបាកលុយយើងពិបាករោណាយើងបានរបស់មកយើងចេះថែរក្សាការពារទៅបាទបាទអរគុណអ្នកដែលខមមិនហ្នឹងមើលសូមមើលលើកញ្ចក់ផងបាទយើងដាក់កម្មវិធីនឹងរួចរាល់ហើយហើយលេខទូរស័ព្ទចូលរួមអីអីហ្នឹងមានអសរកំពុងរត់ហ្នឹងបាទអាចទស្សនាបានហើយជាបន្តទៅទៀតនោះគឺយើងអត់ដឹងអាសក្តីចាក់ចេញហើយយើងមិនបានបដិបត្តិផ្លូវចាក់ចេញទៅទៀតអាហ្នឹងហើយជាទូអវិជ្ជាអញ្ចឹងសួរអ្នកណាខុសអ្នកណាត្រូវរឿងដែលខុសត្រូវហ្នឹងគឺរឿងអវិជ្ជានឹងឯងប៉ុន្តែខ្ញុំគិតចង់ឲ្យសម្រេចនៅបំណងប្រាថ្នារបស់មនុស្សក្នុងការចាក់ចេញអំពីការចោតប្រកាន់គ្នាទៅវិញទៅមកជុំការកូនរៀនមិនមែនសុទ្ធតែរៀនបានចេះដឹងគ្រប់រឿងទេគេរៀនចេះតែផ្នែកបច្ចេកទេសរបស់គេទេតែរឿងជីវិតរបស់គេវាអត់បានរៀនអញ្ចឹងមិនមិនបានឃើញអ្នកខ្លះបរិញ្ញាបត្របណ្ឌិតនៅតែឆ្លោះទៀះតេងគ្នាទាស់តេងគ្នាលេងលះគ្នាកັບចាក់គ្នាអ្នកខ្លះបរិញ្ញាបត្រចេញមកប្លន់ចេញមកលួចអញ្ចឹងអត់បានអប់រំជីវិតបញ្ហាគឺអត់បានអប់រំជីវិតចឹងសូមលោកពូងាកមកការឆ្វេងយល់រឿងរ៉ាវអប់រំជីវិតឲ្យបានច្រើនជាងយកទ្រឹស្ដីជាងយកសញ្ញាបត្រមកអួតកូនចឹងដែរជួនកាលអាចថារៀនច្រើនគេយល់ដឹងក្នុងសង្គមច្រើនគេអាចមានចំណុចណាមួយគេមកបដៅម៉ែឪវិញចឹងគេមកបដៅជាក្បាលឡើងលោកមនីណែជាក្បាលជាងគេនឹងទៅប៉ុន្តែលោកពូកុំគិតថាខ្ញុំទៅហ៊ានឬក៏ជាស្អីអត់សំខាន់ចា៎បាទខ្ញុំឃើញលោកពូម្នាក់គាត់ជាទៅហ៊ានមែនប៉ុន្តែគាត់កាន់សភើធោះទៅតាមខ្លួនចា៎គាត់អានផងពីសិក្ខាបទមនុស្សល្អធ្វើម៉េចធ្វើម៉េចកាន់កភ្លើងមកខាងដៃកាន់សភើមកខាងអញ្ចឹងកាលណាយើងសិក្សាអំពីរឿងជីវិតនេះយល់យើងអត់សូវប្រឈមមុខដាក់គ្នាទេទោះបីជាអ្នកនឹងចេះដល់ជាប់កាហែងមេឃណាក៏ដោយក៏គិតបំផុតអំពីការបដិបត្តិជីវិតដែរណែណាអញ្ចឹងអ្នកដែលរៀនច្រើនតែអត់បានអប់រំចិត្តគឺស្មើនឹងស្គរប្រហោងក្នុងអញ្ចឹងណារៀនបានតែរៀនទូងទូងប្រហោងក្នុងអស់សភើអស់បិចតែអត់បានទទួលការអប់រំផ្លូវចិត្តអញ្ចឹងចេះតែរស់នៅក្នុងជីវិតមួយដែលក្តៅកាហាយបដិបត្តិផ្លូវខុសពីមុនមិនមែនតែមានសកលវិទ្យាល័យមានបណ្ឌិតឯណាទៅប្រងព្រឹត្តអញ្ចឹងមែនទេចា
អាសម័យអង្គរមានសម័យព្រះនាងអន្តរទេវីសម័យអង្គរនេះខ្ញុំជម្រាបជូននៅរឿងមួយលោកមនីអឺយើងឆ្ងល់ថាហេតុអីបានជាគ្រប់ប្រាសាទភៀកច្រើនណាពេលដែលមុនយើងចូលទៅយើងឃើញតែងឃើញមានថែវនៅឆ្វេងណាដោយសារថាខាងមុខផ្លូវសងខាងហ្នឹងគឺតម្កល់គម្ពីរហើយយើងហៅថាជាបណ្ណាល័យចាអញ្ចឹងសូម្បីតែប្រាសាទអង្គរវត្តក៏មានបណ្ណាល័យដែរហើយបណ្ណាល័យនេះមិនមែនតែនៅក្នុងប្រាសាទអង្គរវត្តបរមលោកេស្វរៈហ្នឹងតែមួយទេចាគឺមាននៅស្ទើរតែគ្រប់ប្រាសាទទាំងអស់របស់ខ្មែរអញ្ចឹងមានន័យថាពូជខ្មែរពីដើមគឺជាពូជអ្នកអានពូជអ្នកជាពូជអ្នកស្រសង្វាតលើការសិក្សាខ្មែរពូកែអានចាពូជអ្នកអានហើយអ្នកបកកែកត់ត្រាអ្នកខ្លះក៏លើកឡើងថាខ្មែរយើងអន់ណាស់អត់ចេះកត់ត្រាទេប្រវត្តិសាស្ត្រសុខចិត្តឲ្យចិនមកកត់ត្រាលីអីជីវតាខ្វាន់ណានឹងខ្ញុំថាខុសហើយនៅលើពិភពលោកមានប្រទេសណា10ថ្មទៅសេដូចខ្មែរអញ្ចឹងហើយសូមឲ្យងាកមកលើការអប់រំបដោតលើការអប់រំចានៅក្នុងសិលសមាធិបញ្ញាហើយការអប់រំនេះគឺធ្វើឲ្យមនុស្សយើងរស់នៅក្នុងចិត្តមានលំនឹងខ្លាំងថ្លែងបានច្បាស់លាស់ក្នុងរឿងជីវិតណាអត់ទៅស្ទុះស្ទាទៅដាបទៅដួសទៅហេបទៅហប់រាល់ថ្ងៃហ្នឹងមូលហេតុមកពីមនុស្សអត់ទៅមានការអប់រំបានតែការសិក្សាខ្ពស់ច្រើនតែការអប់រំតិចការអប់រំគឺអប់រំពីកំណើតចេះគួចេះសំចេះធ្វើឲ្យមនុស្សពិភាក្សាពិចារណាអ្នកដែលទទួលការអប់រំច្រើនគឺអ្នកចាស់ចិត្តចាស់គំនិតមុនអាយុហើយកុំភ័យកុំខ្លាចមនុស្សដែលចាស់ចិត្តចាស់គំនិតមុនអាយុអ្នកដែលចេះដឹងរាក់ជ្រៅអំពីក្មេងហើយចូលចំណោមគេទៅកន្លែងណាក៏ចុះដែរអ្នកណាក៏គេស្រឡាញ់ដែរចង់ចូលចំណោមមនុស្សចាស់ក៏គេស្រឡាញ់ចូលក្មេងក៏គេស្រឡាញ់ទៅតាណាក៏គេស្រឡាញ់ដែរដោយសារអីមនុស្សមានសិលសលធរសជីវធរសភាពរៀបសារទោះបីជាសម័យកាលនឹងទៅដល់ណាក៏ដោយក៏គិតបំផុតអំពីសេចក្តីត្រូវការអាភិបល្អនឹងដែរកុំគិតថាសម័យនេះហើយគេមិនត្រូវការទេមនុស្សអញ្ចឹងគេអត់ត្រូវការអាភិបហឺហាខុសរបៀបទេអានឹងចំពោះរឿងរ៉ាវជីវិតនៃការរស់នៅរបស់យើងណាប៉ុន្តែរឿងបុគ្គលរឿងផ្សេងរឿងឯកជនរឿងផ្សេងតែសង្គមទូទៅគឺចង់បានតែអ្វីដែលជាធាតល្អនឹងឯងអបមាថានៅក្នុងសង្គមយើងនេះគេឲ្យតម្លៃទៅលើមាសទឹក10អញ្ចឹងចាអញ្ចឹងអាមាសទឹក5ទឹក8ទឹក7វានៅតែជាជំរឹះបន្តបន្តមានសុខខ្មែរមានមាសទឹក5បាទបើសិនជាគេជ្រើសរើសគេស្គាល់ទឹកល្អគេនៅតែជ្រើសរើសយកលេខមាសទឹក10ហ្នឹងចាសម័យកាលណាគេយកមាសទឹក10ហ្នឹងដែរអញ្ចឹងហើយសូមឲ្យលោកពូបានសិក្សាឆ្វេងយល់អំពីចិត្តគំនិតគ្នាទៅវិញទៅមកភាកច្រើនហ្នឹងខ្ញុំឮតាំងពីក្មេងមកតាំងធុញអាក្មេងងាប់ទៅកុំឲ្យកប់ក្បែរក្មេងចង្រៃតែក្មេងហ្នឹងថានៅក្បែរមនុស្សចាស់ហ្នឹងលអ៊ូរត់ពំនិយាយច្រើនតាមពិតអារម្មណ៍នេះមកខ្ញុំបានមកដល់ហើយចំណុចដំណាក់កាលមួយថាចាស់ធ្លាប់ក្មេងតែក្មេងធ្លាប់ចាស់តិចទៀតដល់ដំណាក់កាលដូចតែគ្នានេះជាមិនរួចទេពួកខ្ញុំបានសិក្សាហើយមិនបានមនុស្សចាស់គាត់និយាយច្រើនមនុស្សចាស់បានធ្វើកិច្ចការងារមានបទពិសោធន៍ច្រើនហើយសង្កេតល្អិតល្អន់ធ្វើអីមួយគឺច្បាស់លាស់ក្មេងសំបីខំជាយឹមច្បាស់លាស់ប៉ុណ្ណាក៏ដោយនៅតែឆ្លោះឆ្លួយរហូតកិច្ចការងារនៅឆ្លោះឆ្លួយបើថាហាលត្រីនៅត្រីណាភ្លៀងណាភ្លៀងជួនកាលហាលត្រីមិនមែនហាលធម្មតាហាលទាំងព្រះអាទិត្យអន្សើមសូរិយាចន្ទ្រាហ្នឹងហាលយករស្មីសូរិយាចន្ទ្រាមិនមែនយកតែរស្មីសូរិយាទុកយកស្មីចន្ទ្រាធ្វើអីក៏ដោយគឺថានៅឆ្លោះឆ្លួយទ្វេប្រហែសច្រើនអញ្ចឹងឲ្យដាំផ្កាដាំទាំងអាចពើទេអញ្ចឹងហើយរឿងក្មេងហ្នឹងហើយសុខចិត្តស្អុយហើយក្មេងហ្នឹងក៏ត្រូវរៀនអំពីមនុស្សចាស់នឹងឯងបើមិនរៀនពីគ្នាទៅវិញទៅមកទេយើងនៅតែមិនអាចចុះសម្រុងគ្នាបានជាពិសេសរឿងក្រៅធ្វើការងារអញ្ចឹងដែរគឺបន្ទោសគ្នាទៅវិញទៅមកអញ្ចឹងការបន្ទោសវាអត់អាចធ្វើឲ្យយើងបានប្រសើរទេអ្វីដែលយើងអាចប្រសើរបានហ្នឹងគឺរៀនពីគ្នាហើយកែប្រែតើក្មេងចូលចិត្តអីបាទក្មេងមានទំនោរបែបណាគេត្រូវតែសម្របទៅតាមស្ថានភាពរបស់ក្មេងអញ្ចឹងទៅក្មេងវាចូលចិត្តដើរលេងចូលចិត្តការកំសាន្តចូលចិត្តអីគេធ្វើតាមតម្រូវហ្នឹងទៅប៉ុន្តែ
អ្វីដែលយើងអាចចុះសម្រុងគ្នាបាននោះគឺថាក្នុងឱកាសដែលយើងជួបប្រជុំគ្នាហើយនិយាយក្នុងនៃស្ថាបនាគ្នាទៅវិញទៅមកបាទឧទាហរណ៍ទៅអាកូនណាឪអត់ចេះអានេះទេជួយបរៀនតិចមកដាក់ចិត្តដាក់កាយខ្លះយើងអត់ចេះមែនណាប៉ុន្តែយើងចំណែកមួយថាកូនកូនរៀនច្រើនតែរឿងផ្នត់ជីវិតបត់ពិសោធន៍ជីវិតកូនមានតិចឪពុកមានចំណែកខ្លះដែលត្រូវចង់ឲ្យកូនយល់ឲ្យកូនដឹងហើយការអប់រំនេះវាមានពីកំណើតមកទេតែឥឡូវនេះកូនរៀនឆ្ងាយសាលាឆ្ងាយផ្ទះឆ្ងាយសំបែងទៅវាឆ្ងាយដួងចិត្តមាតាបិតាបានជាពេលខ្លះកូនមិនដឹងកាត់តរណាបាទឪពុកម្ដាយមនុស្សទេមិនឲ្យកូនយូរយូររៀនចេះដឹងច្រើនទៅកាត់តរោឆ្កែយូរយូរមីងមាំងដូចគោអញ្ចឹងទៅមកបើកដោះគោបើកដោះគោច្រើនពេកនិយាយលេងណាសូមអធិស្ឋានផងព្រោះមនុស្សពេលខ្លះគាត់ឃើញគាត់ដៀលគ្នាយន់ណាឯងកូនអាណាតែកូនឆ្លើយមកខ្ញុំគាត់ហ្នឹងគាត់អ្នកសួរហ្នឹងហ្នឹងហើយតែយើងសោះពេល8នាទីឆ្លើយមិនទាន់ទេសំណួររឿងបញ្ចខណ្ឌបញ្ចខណ្ឌគឺខណ្ឌ5ណាបញ្ចចៈ5ហើយខណ្ឌហ្នឹងគឺប្រជុំជាពួកជាកងណាបាទហើយនៅក្នុងពាក្យបញ្ចកខណ្ឌហ្នឹងគឺខណ្ឌ5ខណ្ឌ5ហ្នឹងមានរូបមានវេទនាសញ្ញាសង្ខារវិញ្ញាណហើយចង់ដឹងវិគ្រោះអំពីឯកសារនេះសូមប៉ុន្តែអ្នកសួរខ្ញុំថាដឹងហើយព្រោះអ្នកសួរហ្នឹងសំណួរមិនមែនរាក់ទេបាទហើយនឹងមានជាបស្នាមកឲ្យខ្ញុំផងតកតងរឿងបញ្ចខណ្ឌគឺរូបវេទនាសញ្ញាសង្ខារវិញ្ញាណហើយទៅពិនិត្យបន្ថែមនៅក្នុងសភៅសង្កេហៈណាចាមានសង្កេហៈមកសង្កេហៈសង្កេហៈសង្កេហៈប្រែថាសង្គ្រោះចានេះសង្កេហៈអញ្ចឹងទិញសភៅនឹងមើលទៅណាបាទនេះនៅក្នុងសភៅនឹងបន្ថែមទៀតមានការបរិយាយនឹងប៉ុន្តែសូមបញ្ជាក់ថាការដែលយើងរៀនធម៌មិនមែនយកទៅទ្រឹស្ដីយកមកអួតគ្នាទៅចេះទេចាមិនទិញជាប់មាត់នឹងទេរាល់ថ្ងៃខ្ញុំសុំសរសារភាពថាខ្ញុំមិនមែនចេះធរទេអត់ចេះសូត្រតែម្ដងមិនចាំទេធ្លាប់វូសមែនមិនដែលសូត្រឲ្យមិនចាំប្រមាណទេពួកអត់បានរៀនបាលីពីដើមគ្រឹះពីដើមមកចាប៉ុន្តែខ្ញុំត្រូវតែពិសោធន៍និងឆ្វេងយល់ពួកមិនមែនយកពីមុនខ្ញុំភ័យតែមិនរៀនអត់ចាំគេចឹងសូត្ររូរូគេសូត្រឡើងប្រើទាំងអស់មកឯងក៏សូត្រវាមិនចេញវាមិនចាំសូត្រមុខភ្លេចក្រោយសូត្រក្រោយភ្លេចមុខក៏តាជីវិតអ្នកភ័ពមែនរៀនបល័យរៀនសូត្រមិនចាំគេសោះធ្លាប់រៀនអីអីបកែនៅសាលារត់អីបកែលេខ1រហូតដែរតែរៀនបល័យអត់ចាំបល័យរៀនធូររៀនចេះទេឥឡូវយើងរ៉េបបែបបល័យចឹងហើយបានជាលោកយាយលោកតាហ្នឹងគឺគាត់បារម្ភកន្លែងហ្នឹងថាពេលដែលគាត់ទៅគាត់ជាប់ជំពាក់ទៅនឹងអារឿងបល័យហ្នឹងអ្ហាប៉ុន្តែតាមពិតភាសាបាលីនឹងគេប្រែមកអស់ហើយតាភាសាគេប្រែមកខ្មែរប៉ុន្តែម្នាក់រៀនចេះបាលីទៅមើលអាគ្រឹះទៅចា៎ដូចអង់គ្លេសអញ្ចឹងបើមិនចេះអង់គ្លេសអត់បញ្ហាទេត្រូវគេបកប្រែឲ្យទៅអត់បញ្ហាទេបើយើងចេះវិញដែរលោកមនីនេះខ្ញុំអធិស្ឋានបើយោបល់នេះខ្ញុំទៅទាស់ឬក៏ប៉ះពាល់បាទពីដើមឡើយឥណ្ឌាគេប្រើបាលីនិងសំស្ក្រឹតក្នុងការចារគម្ពីររបស់គេប៉ុន្តែនាពេលបច្ចុប្បន្នគឺគេបើកទូលាយក្នុងការប្រើប្រាស់ភាសាហិណ្ឌីនិងភាសាអង់គ្លេសដើម្បីចែកចាយនៅការអប់រំនៅក្នុងបង្កវាគីតានេះក៏គេហៅថាគម្ពីរគោលរបស់ហិណ្ឌូនោះចា៎អញ្ចឹងបើសិនជាភាសាខ្មែរយើងកុំឲ្យនៅជាប់ជំពាក់រឿងបាលីខ្លាំងពេកលោកតាលោកយាយអាចនឹងពិបាកសូត្រខ្លាំងណាបាលីចុះបើសិនជាយើងកុំបាច់សូត្របាលីទៅហើយយើងសូត្រជាភាសាសម្រាប់យើងទៅយើងចេះក៏ល្អដែរគាត់ថាយើងចេះប្រែចេះលំអិតរឿងរ៉ាវដូចយើងចេះអង់គ្លេសយើងប្រែមកខ្មែរអញ្ចឹងកុំឲ្យយកបាលីនឹងឲ្យទៅជាបន្ទុកចាកុំបាច់យកបាលីនឹងទៅជាបន្ទុកក៏មិនយកមកសូត្រដើម្បីអាងអួតអាងតែខ្លួនចេះទេអញ្ចឹងអ្វីដែលយើងរៀននឹងគឺយើងយកទៅស្ទង់អ្វីជារូបចិត្តរូបឆ្ងាយនៅក្នុងអភិធម្មគឺគេបែងលំអិតរូបចិត្តរូបឆ្ងាយឲ្យតែរូបគឺមានការបែកធ្លាយរូបប្រៀបដូចជាពពុះទឹកអញ្ចឹងរូបល្អិតរូបតូចរូបធំរូបអតីតកាលរូបបច្ចុប្បន្នរូបអនាគតរូបវែងរូបខ្លីគេបែងចែកនៅក្នុងរូបនឹងល្អិតមែនតើអញ្ចឹង
គាត់ថាតើគេបែងចែកអញ្ចឹងដើម្បីអីគឺគាត់ណឲ្យដឹងអំពីគណៈចិត្តនឹងឯងតាមពិតអ្វីដែលយើងទៅសិក្សាបដោតគោលដៅទៅរូតដល់ទីបំផុតនឹងគឺចិត្តនឹងឯងសិក្សាអស់ទៅបានយើងចាប់ដើមញែកអាចិត្តនឹងអាទុកកង្វល់នឹងចេញអស់ទៅវានៅសល់តែអសង្កេហធម៌ណាអស់តួសង្ខារអស់តួអកសលជាដើមអញ្ចឹងទៅវានៅសល់តែរបស់ថ្លាល្អគឺយើងរៀនដើម្បីតែញែកនឹងតាអត់តែបើយើងរៀនទៅទ្រឹស្ដីហើយយើងយកមកនិយាយទៅក៏ឆ្លោះតែគ្នានឹងឯងចប់រាល់ថ្ងៃនេះឃើញអញ្ចឹងការរៀននឹងគឺតែអ្នកចូលវិបស្សនាដល់ពេលវិបស្សនាហើយចេញមកវិញបកកាយគ្នាបាទឆ្លោះគ្នាចាអញ្ចឹងហើយរឿងដែលយើងទៅរៀននេះគឺយើងយកមកពិសោធន៍ក្នុងជីវិតហើយរឿងបស្សនារឿងអីមួយចំនួនគឺគ្រាន់តែជាការពិសោធន៍និងស្វែងយល់និងការធៀបន័យឯងដូចយើងអញ្ចឹងគឺខ្ជិលទៅអានខ្ជិលទៅអានគេដាក់បស្សនាមកកំដាំលហុងនៅកណ្ដាលសមុទ្រកណ្ដាលទន្លេកណ្ដាលទន្លេចាបាទអើកដាសាគូហើយកុំចម្រាញ់កុំយកថ្មទៅចម្រាញ់ព្រេងបាទកុំឲ្យយកថ្មទៅចម្រាញ់ព្រេងនឹងបានថារឿងអីដែលយើងគួរធ្វើគួរគិតណាគួរពិចារណាឲ្យយើងចេះថ្លឹងថ្លែងទៅពេលគេនិយាយចឹងទៅយើងចាប់អារម្មណ៍ឆ្ងល់ឆ្ងល់យើងត្រូវពិចារណាអញ្ចឹងអាថ្នាក់ពិចារណាហ្នឹងក៏វាបានទទួលនៅបញ្ញាមួយចំនួនដែរបាទតែយើងដាំដើមលហុងមិនលហុងទៅប៉ះទឹកវាជ្រោចគល់ហើយវាលួយហើយបាទវាលួយហើយវាដើមដែរបានផលទេអញ្ចឹងគេដាំលហុងគេលើកទៅនៅខ្ពស់កុំឲ្យវាជប់ទឹកអញ្ចឹងទៅដាំនឹងដាល់សាគូនឹងវាមិនកើតក៏ដូចគ្នាដែរពេលខ្លះអាយើងនេះក៏អត់ដឹងរឿងអីគេទេណាកំពុងតែចេះធေါ်សុកសុកទៅទេសនាកចោកំពុងខ្លន់អានឹងវាដូចយកលហុងទៅដាំកដាសាគូហ៎ចោលវាកំពុងផ្លន់នៅទៅទេសនាហ្មងហ្មងក៏មិនរត់អត់ត្រូវអត់ស្គាល់កាលទៅអប់រំចោលគាត់ណាឯងចេះអត់ទេរត់ដោះខ្លួនទៅទៅចោលស្ដាប់អត់បានទេបាទអត់យល់ហើយដុំថ្មឯណាទៅមានជាតិប្រេងណាកែលោកក្តៅអាសតប់ម៉ាក់ម៉ានឹងរាប់លៀនកុំឲ្យទៅព្យាយាមលើសេចក្តីដែលមិនត្រូវលៀបរាប់លៀនកម្ដៅអង្សាហ្នឹងកែលោកវាលាយទៅវាទៅជាវត្ថុរាវមិនវាអត់មានប្រេងទេថ្មហ្នឹងចាអញ្ចឹងបានថារឿងខ្លះយើងត្រូវចេះប្រើឲ្យស្គាល់កាលស្គាល់មនុស្សស្គាល់កលតិសៈហ្នឹងណាស្គាល់ទីកន្លែងកុំធ្វើអីមួយដែលយើងអត់មានបញ្ញាទៅខ្លាំងខ្លែងពិចារណាអញ្ចឹងអ្នកគឺជាថ្នាក់ពិចារណាចាំខ្ញុំមានពេលឲ្យកម្មវិធីយើងប្រឹក្សាយោបល់នេះគឺมันបដោតទៅលើរឿងស្នេហាតែមុខទេរឿងធម៌រឿងអារឿងជីវិតរឿងអីក៏ដោយយើងរៀនទាំងអស់គ្នាហើយខ្ញុំក៏មិនមែនជាអ្នកចេះជ្រៅជ្រះអីទេលោកពូអីគាត់ចូលមកទៅសាលារៀនពីអីហ្នឹងខំជាយាមរៀនហើយបប្រតិបត្តិនៅក្នុងសិលសមាធិដើម្បីយើងបានញែកហើយជាពិសេសមានពេលវេលាម្នាក់ឯងក៏កុំព្រួយបារម្ភទៅត្រិះរិះពិចារណាទៅយកធ្វើជាកម្មដ្ឋានឧទាហរណ៍ថាមិនបានស្មៅវាដុះវាដុះពីអីអ្នកខ្លះមើលឃើញឧទាហរណ៍ថាគេឲ្យក្របឈូកមកក្របគេសួរថាមើលឃើញអីថ្នាក់ធម្មតាមើលឃើញថានឹងក្របឈូកបាទថ្នាក់ធម្មតាណាប៉ុន្តែអ្នកដែលបានចម្រើននៅបញ្ញាគេថាអាហ្នឹងណានៅក្នុងក្របឈូកហ្នឹងគឺមានស្លឹកឈូកវាមានបដូរឈូកវាមានឫសឈូកវាមានសាច់ឈូកវាមានផ្កាឈូកវាមានសត្វឈូកនៅក្នុងហ្នឹងអញ្ចឹងក្របឈូកមួយក្របហ្នឹងគឺវាមានខ្លឹមសារនៅក្នុងហ្នឹងដែលអាចញែកបានយ៉ាងល្អិតតទៅទៀតអញ្ចឹងហើយបានគេឲ្យទៅរៀនទៅសូត្រហើយគេឲ្យទៅរៀនអភិធម្មហើយរៀនអភិធម្មនេះអត់រៀនទ្រឹស្ដីទៅឯណាអូចិត្តរូបចិត្តសឹកនិពានអីហ្នឹងអង្គុយតែញញងប់ហើយខ្ញុំអត់ចាំទេតែញតែញមកជីវិតហ្នឹងជាប់ជាពាក់ទៅរឿងតែញហ្នឹងប៉ុន្តែគេឲ្យរៀនហើយឧទាហរណ៍រៀនថាអ្វីជារូបទៅអង្គុយមើលណាបិទភ្នែកមើលអ្វីជារូបអ្វីជាវេទនាទៅអង្គុយមើលទៅអង្គុយមើលបិទភ្នែកអង្គុយមើលខ្លួនឯងអ្វីជាវេទនាវេទនាជាក្រោតក្រៀតវេទនាល្អិតវេទនាសខំវេទនាជាជាទុក្ខវេទនាជាសុខណាវេទនាមិនសុខជាមិនទុក្ខអីជាដើមនិយាយយើងទៅមើលនៅក្នុងហ្នឹងអញ្ចឹងការរៀនអភិធម្មមិនមែនរៀនសូត្រប្រើខ្ញុំឃើញគេរៀនសូត្រតែគេអង្គុយកត់ហ្នឹងខ្ញុំថាញាប់ហើយរៀនមិនចេះមិនរិះគន់ទេណារៀនក៏ល្អហើយប៉ុន្តែយកទៅផ្ទះវិញគឺត្រូវបប្រតិបត្តិចា
ដោយសារពេលវេលានៅក្នុងនេតិយើងមកដល់ទីបញ្ចប់ទៅហើយអញ្ចឹងគោរពលាប្រិមិត្តយើងគោរពអាចឋានត្រឹមតែប៉ុណ្្នឹងទេចា៎ដោយសារពេលវេលាយើងក៏ខាច់ខ្លីចា៎អញ្ចឹងខ្ញុំជម្រាបលាពីលោកអ្នកនាងត្រឹមតែប៉ុណ្្នឹងហើយចំពោះសំណួរបងស្រីនឹងខ្ញុំអធិស្ឋានចាំស្អាតយើងខ្ញុំជាយមបកស្រាយជូនចា៎មុននឹងលាទៅជម្រាបជូនលោកអ្នកជាថ្មីលោកតាលោកយាយដែលមានបញ្ហាពាក់ព័ន្ធទៅនឹងឈឺចង្កេះឈឺខ្នងឬស្ពឹកស្ពន់មិនសម្រាប់តែលោកតាលោកយាយទេអ្នកដែលគាត់មានបញ្ហាអីចាឈរយូរឬក៏អង្គុយយូរឬក៏ស្ពឹកស្ពន់រយដៃរយជើងស្លាក់ដៃស្លាក់ជើងដួលប៉ះបុកទង្គិចហើមជួមប៉ោងពោកអីហ្នឹងគឺលោកអ្នកអាចជ្រើសរើសទិញនៅឱសថបរានលីប្រិតផ្សំពីល្ងខ្មៅប្រើសម្រាប់កែរោគឈឺចុកចាប់រយស្ពឹកស្ពន់តាមកក្នុងចង្កេះឆ្លាក់ក្រិចហើមជួមវិលមុខកាត់ខ្យល់ឈឺសរសៃឆ្អល់ពោះកប់សរសៃដោះស្រាយបញ្ហាសន្លាក់សន្លាក់រ៉ាំរ៉ៃស្ពឹកដៃជើងឬដងបាតបន្ថយការឈឺចាប់តាមសាច់ដុំខ្ទុះក្នុងក្រចកដៃជើងបំបត្តិការរមាស់នៃស្បែកផ្សារភ្ជាប់មករបួសឆ្អឹងនិងបែកបាក់ថ្មីថ្មីពិសេសបន្សាពឹសសត្វតិចឬខំអ្នកឬដងបាតយើងលាងកន្លែងឬដងនឹងឲ្យស្អាតរួចហើយយើងយកប្រេងរឹតល្ងខ្មៅនឹងទៅលាបពីខាងក្រៅអសីស្រ័យអត់មានរឹតទេចាគាត់នឹងលាបពីខាងក្រៅចាមួយថ្ងៃ2ទៅ3ដងទៅតាមពេលវេលាដែលយើងមានលទ្ធភាពធ្វើការលាបបែបនេះអតិថិជនយើងមួយចំនួនលោកទទួលបានជោគជ័យតែបើសិនជាករណីដែលឬដងបាតនឹងធ្ងន់ធ្ងរសូមគុំភ្លេចអញ្ជើញទៅពីគ្រូឬក៏ទៅរកការប្រឹក្សាយោបល់ណាដែលជាក់លាក់និងច្បាស់លាស់បំផុតអំពីការថែទាំចាជំងឺឬដងបាតនេះយើងថាធ្ងន់ក៏មិនធ្ងន់ថាស្រាលក៏មិនស្រាលសំខាន់បើយើងថែទាំត្រូវរបៀបអត់ចំណាយប្រាក់ច្រើនទេតែបើសិនយើងអត់ទទួលយកការថែទាំឲ្យបានត្រឹមត្រូវទេលោកអ្នកអាចនឹងចាញ់បោកជន់ខលខូចមួយចំនួនពួកមានអ្នកខ្លះគាត់អត់ដឹងមកពីខាងណាទេចា3ឆ្នាំជួបគ្នាម្ដងគាត់លក់មកកញ្ចប់2ទៅ30,000រៀលខូចឈ្មោះគ្រូថ្នាំបុរាណគេល្បីសឹងអីខូចឈ្មោះគេអស់ចាអញ្ចឹងយើងក៏គួរចូលរួមទាំងអស់គ្នាដែរសម្រាប់ប្រជាពលរដ្ឋខ្មែរយើងដើម្បីរក្សាកេរដំណែលខ្មែរយើងបើសិនយើងបដឲ្យជន់ខលខូចចេះតែខូចឈ្មោះអសបរានខ្មែរយូរៗទៅអសបរានយើងស្អាតទៅជាអត់ជឿវិញដល់អញ្ចឹងខូចបោះខ្មែរយើងអស់បាត់ពលឹងជាតិមួយទៅបាត់ចាអញ្ចឹងអត់ទេបង្ក្រាបអ្នកទុច្ចរិតទាំងអស់នោះដើម្បីឲ្យអ្នកសុចរិតហ្នឹងគឺនៅរស់ថែរក្សាជាពលឹងជាវប្បធម៌ខ្មែរយើងតទៅកុំឲ្យគេល្បីតែអសបរានចិនពេកណាល្បីអសបរានខ្មែរយើងម្ដងចាដោយសារពេលយើងចាប់ហើយអញ្ចឹងអរគុណមុនលាទៅជម្រាបជូនលេខទូរស័ព្ទដែលលោកអ្នកអាចរកទិញអសបរានលៀបរិតផ្សំពីល្ងខ្មែរនេះបានចា09294913ចា09249913 0965886760និង0977788086យើងជួបគ្នានៅរាត្រីថ្ងៃស្អាតបន្តខណៈនេះពីនីតិប្រឹក្សាយោបល់នឹងខ្ញុំបូសុគន្ធាខ្ញុំបាទមនីសូមអរគុណសូមជម្រាបលារាត្រីសួស្តី